បាទលោកអ្នកនាងជាទីមេត្រីជុំវិញព័ត៌មានស្ដីពីកម្មកតដួលសន្លប់នៅឯខេត្តតាកែវឯនេះវិញអង្គការសង្ត្រាល់អំពាវនាវឲ្យក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធរួមមានម្ចាស់រោងចក្រនិងក្រុមហ៊ុនបញ្ជាទិញអីវ៉ាន់ផងស៊ើបអង្កេតករណីកម្មកតរោងចក្រផលិតស្បែកជើងឈ្មោះថា Pontus Footwear ជាច្រើនរយអ្នកដែលបានដួលសន្លប់នោះកម្មកតជាច្រើនរយអ្នកនោះបានសន្លប់ចាប់តាំងពីថ្ងៃទី9និងថ្ងៃទី10ខែកក្កដាហើយនៅថ្ងៃប្រហ័សទី11នេះមានកម្មកតជាច្រើនរយអ្នកនៅតែមានបញ្ហាសុខភាពនៅឡើយនាយកប្រតិបត្តិនៃអង្គការសង្ត្រាល់លោក10000ដុល្លារថាលោកព្រួយបារម្ភពីស្ថានភាពការងារនិងបរិយាកាសនៅក្នុងរោងចក្រមន្ត្រីក្រសួងការងារកាលពីថ្ងៃទី9ខែកក្កដាដែលជាថ្ងៃដំបូងកម្មកតរោងចក្រជាង400អ្នកដួលសន្លប់ជាបន្តបន្ទាប់ដោយសារតែឃើញកម្មការនីម្នាក់មុតដៃចិញ្ឈាមចំណែកឯថ្ងៃទី2កម្មកររាប់រយអ្នកដែលដួលសន្លប់ដោយសារតែឃើញកម្មការនីព្យួរសរោមដើរចូលទៅរោងចក្រនេះគឺជាការអះអាងរបស់ខាងការងាររោងចក្រផលិតស្បែកជើងឈ្មោះថា Pontus Footwear ស្ថិតនៅតាមផ្លូវជាតិលេខ3ឃុំតាភែមស្រុកត្រាំកក់ខេត្តតាកែវមានកម្មករធ្វើការសរុបជាង4000អ្នកបាទជុំវិញនឹងរឿងកម្មកតដួលសន្លប់នេះដែរគឺយើងនឹងសម្ភាសផ្ទាល់ជាមួយនឹងមន្ត្រីរបស់អង្គការសង្ត្រាល់តែម្ដងគឺលោកខុនថារ៉ូបាទដែលជាអ្នកសម្របសម្រួលអង្គការសង្ត្រាល់តាមប្រព័ន្ធ Skype សូមជម្រាបសួរលោកថារ៉ូបាទបាទសូមជម្រាបសួរបាទសូមជម្រាបសួរប្រិយមិត្តដែរកំពុងតាមដានស្ដាប់កម្មវិធីទូទាត់ត្រីផងបាទលោកថារ៉ូនៅថ្ងៃនេះគឺអង្គការសង្ត្រាល់របស់លោកបានចេញជាសេចក្តីប្រកាសព័ត៌មាននឹងការទទូចសុំឲ្យមិនមែនតែក្រសួងកាងារភិក្ខីដែលពាក់ព័ន្ធទេសុំឲ្យភិក្ខីបញ្ជាទិញនឹងតែម្ដងគឺម្ចាស់អ្នកដែលទិញផលិតផលពីការផលិតនៅរោងចក្រនៅ Pontus នៅឯខេត្តតាកែវដែលមានកម្មករដួលសន្លប់រាប់រយអ្នកនេះបានន័យថាចង់ឲ្យមានការស៊ើបអង្កេតតើហេតុអ្វីបានជាពេលនេះគឺខាងអង្គការសង្ត្រាល់យល់ថាជាការសំខាន់បំផុតដើម្បីឲ្យម្ចាស់អ្នកទិញហ្នឹងគឺបានដឹងអំពីព័ត៌មានដើម្បីស៊ើបអង្កេតតើសមត្ថកិច្ចនៅក្នុងរបបលោកហ៊ុនសែននោះមិនបានស៊ើបអង្កេតលម្អិតឬក៏យ៉ាងម៉េចបាទបាទមកដល់ពេលនេះអង្គការសង្ត្រាល់យើងបានធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះករណីកម្មករដួលសន្លប់ជាច្រើនអ្នកហើយមិនមែនតែនៅក្នុងករណីរោងចក្រប៉ុន្តែគឺតែប៉ុណ្្នឹងទេយើងក៏មានការធ្វើការតាមដាននៅករណីផ្សេងៗទៀតដែលកើតមានឡើងទៅពីតែកម្មករមានការដួលសន្លប់ទន្ទឹមជាអង្គការដែលយើងធ្វើការងារសិទ្ធិកម្មករសិទ្ធិកម្មករសិទ្ធិការងារនេះយើងសិទ្ធិឃើញថាដល់ពេលនេះករណីសុខភាពសុខភាពរបស់បងប្អូនកម្មករយុជិតនៅក្នុងវិស័យកាត់ដេរវាជាប៉ុនមិនថានៅក្នុងវិស័យសំណង់អីទេយើងឃើញថាគួរប្រកាសនេះគឺជាបញ្ហាប្រឈមដែលកម្មករគាត់កំពុងតែជួបប្រទះជាពិសេសនៅក្នុងវិស័យកាត់ដេរវាជាប៉ុននៅក្នុងប្រទេសកម្ពុជាយើងឃើញថាការគូឆ្នាំការងារមិនថាកម្មករគាត់ធ្វើដំណើរពីផ្ទះទៅធ្វើការពីធ្វើការមកផ្ទះទេយើងឃើញថាមានករណីនឹងកើតឡើងជារឿយៗហើយចាក់ស្បែកយើងឃើញថាករណីរោងចក្រនៅកាតាកាវីរោងចក្រប៉ុនទេស៊ីយើងឃើញថាករណីដួលស្លាប់តតគ្នានេះមានការកើតឡើងជាប់គ្នាក្នុងរយៈពេល3ថ្ងៃចុងក្រោយហើយព័ត៌មានដែលយើងបានទទួលបានពីកម្មករនៅថ្ងៃទី3នេះយើងឃើញថាមានកម្មករប្រមាណជា100តាមសម្ញាតែព័ន្ធនៅតែបន្តក្នុងការដួលសន្លប់បន្តទៀតចឹងយើងមើលឃើញថាមកដល់ពេលនេះ
រោងចក្រនៅតែបន្តប្រតិបត្តិការនៅក្នុងការដេញនៅសម្បត្តិព្រឹត្តិកម្មស្បែកជើងដដែលយើងឃើញថាបញ្ហានេះនៅតែជាបញ្ហាប្រឈមហើយមកដល់ពេលនេះយើងឃើញមានការលើកឡើងផ្សេងៗគ្នាពីអាជ្ញាធរហើយក៏ដូចជាពីសាព័ត៌មានមួយចំនួនដែលលើកឡើងខុសៗគ្នាអំពីមូលហេតុនៃការដួលសន្លប់អញ្ចឹងយើងឃើញថាមកដល់ពេលនេះមិនទាន់មានខុសតាមឬក៏ការធ្វើសង្កេតណាមួយច្បាស់លាស់នៅក្នុងការរកឃើញអំពីមូលហេតុចម្បងដែលបណ្ដាលឲ្យមានការដួលសន្លប់នៅក្នុងរោងចក្រនឹងលើកទៅឡើយហើយតាមអ្វីដែលអង្គការសង្គ្រោះបឋមការនេះបានចុះទៅសួរកម្មកបផ្ទាល់នៅមន្ទីរពេទ្យនៅកន្លែងអន្តរសុខភាពតែតប្រាក់នឹងយើងឃើញថាគាត់បានលើកឡើងអំពីក្លិនចំហាយក្លិននៅក្នុងរោងចក្រនៅពេលដែលគាត់ចូលធ្វើការហ្នឹងប៉ុន្តែយើងមិនបានដឹងចូលទៅក្នុងរោងចក្រហ្នឹងតើមាននៅសារធាតុអីឲ្យបានច្បាស់លាស់មកដល់ពេលនេះយើងមិនទាន់ឃើញមានការសង្កេតណាមួយឲ្យច្បាស់លាស់នៅឡើយបាទលោកថារោការពិតទៅការដួលសន្លប់របស់ខាងកម្មកររោងចក្រកាត់ដេរហ្នឹងមិនមែនជារឿងអីប្លែកទេព្រោះការដួលសន្លប់នេះគឺមួយឆ្នាំមួយឆ្នាំទល់មួយឆ្នាំគឺតែងតែមានរបាយការណ៍រាយការណ៍មកហើយអង្គការសង្ត្រាល់លោកហ្នឹងក៏បានចេញរបាយការណ៍ហើយសំបីតែខាងបសសហ្នឹងក៏បានបញ្ជាក់ដែរថាគាត់នៅឆ្នាំ2017កន្លងទៅនេះហ្នឹងមានកម្មករសន្លប់ដល់ទៅជាង1700នាក់អម1600នាក់ហើយដល់អញ្ចឹងទៅសូម្បីតែឥឡូវនៅក្នុងផុនធើសនៅខេត្តតាកែវត្រឹមតែ3ថ្ងៃសោះហ្នឹងកម្មករដួលសន្លប់ហ្នឹងគឺ600នាក់ជាង700នាក់បើតាមពេទ្យនៅឯខេត្តតាកែវហ្នឹងគឺបានបញ្ជាក់មកថាថ្ងៃដំបូងហ្នឹងមាន420នាក់ជាងហើយថ្ងៃបន្ទាប់ហ្នឹងមាន300ជាងអញ្ចឹងសរុបទៅគឺចំនួននេះគឺនៅតែច្រើនត្រឹមតែមួយរោងចក្រផងមូលហេតុដែលលោកបានបញ្ជាក់មិញថាមិនទាន់រកឃើញច្បាស់ទេថាថានៅក្នុងហ្នឹងវាមានរឿងអីដែលសាកទោះជាសង្ត្រាល់ថាកម្ដៅនៅក្នុងរោងចក្រហ្នឹងវាខ្លាំងពេកដោយសារខែនេះខែក្ដៅហើយណាមួយអាកាសធាតុក្លិនផ្សែងអីហ្នឹងមកដល់ពេលនេះតើជារួមលក្ខខណ្ឌតែរឿងរោងចក្រហ្នឹងទេឬក៏លក្ខខណ្ឌស្ថានភាពជីវភាពខ្វះខាតរបស់កម្មករផងនៅក្នុងការហូបចុកមិនគ្រាន់ការងារច្រើនម៉ោងធ្វើដំណើរជិះលើឡានឈរដូចគោដូចជ្រូកនឹងយូរម៉ោងពេកតើទាំងអស់ហ្នឹងអាចជាកត្តារួមផ្សំនៅក្នុងការដែលធ្វើឲ្យសុខភាពកម្មករខ្សោយទេបាទជាការប្រកាសប្រាក់ឈ្នួលនៅទៀតហើយលក្ខខណ្ឌការងាររបស់កម្មករមិនទាន់មានភាពប្រសើរឡើងនិយាយឃើញថាមានរួមចាក់ជាច្រើនហ្នឹងគឺគាត់តម្រូវឲ្យកម្មករមានការធ្វើការថែមម៉ោងអញ្ចឹងយើងឃើញថាមានរួមចាក់មួយចំនួនធំហ្នឹងគឺគាត់នៅតែបន្តឲ្យកម្មករហ្នឹងនៅតែធ្វើការថែមម៉ោងហើយកម្មករជាច្រើនគាត់ជឿរឿងក្នុងការធ្វើការថែមម៉ោងនេះទៀតដោយស្ម័គ្រចិត្តនេះទៀតហើយកម្មករខ្លះក៏មានការបង្ខំអីជាដើមដល់ឡើងអញ្ចឹងយើងឃើញថាមូលហេតុដែលកម្មករគាត់ធ្វើការថែមម៉ោងនេះគឺដោយសារការបន្ថែមការរកនៅប្រាក់ចំណូលបន្ថែមក្រៅពីតែប្រាក់ឈ្នួលបរិមាណរបស់គាត់នៅតាមរយៈផ្សេងផ្សេងនេះដើម្បីទ្រទ្រង់នៅសេដ្ឋកិច្ចនិងជីវភាពការរស់នៅរបស់កម្មករតែនៃការដួលសន្លប់នេះយើងឃើញថាវាមានកត្តាច្រើនភាគច្រើនដែលការសង្គ្រោះយើងដែរក៏មានការធ្វើការសង្កេតហើយនៅក្នុងការសាកសួរតាមតាននៅរាល់ករណីដែលមានការដួលសន្លប់ជាទីជាគ្នានឹងដែរយើងឃើញថាភាគច្រើនគឺការចេញមកពីបរិយាកាសនៅកន្លែងការងារជាពិសេសហ្នឹងគឺខ្យល់ចេញចូលអាកាសធាតុក្តៅនៅកន្លែងការងារហ្នឹងមិនមានស្តង់ដារមិនមានការគ្រប់គ្រងអីឲ្យបានច្បាស់លាស់
ហើយជាងនេះទៅទៀតនេះគឺករណីភាពច្រើនយើងសង្កេតឃើញថាការជះនៅចំហាយដែលមានក្លិនដែលយើងអាចថាជាសារធាតុគីមីឬក៏សារធាតុអីម្យ៉ាងដែលមិនមាននៅការគ្រប់គ្រងឲ្យបានច្បាស់លាស់ហើយនឹងទូទៅនេះបានច្បាស់លាស់នៅក្នុងរោងចក្រមកជាមួយមួយនេះយើងឃើញថាជាហេតុជាបញ្ហាដែលបង្កឲ្យកម្មករនឹងមានការដួលសន្លប់ដូចជាការបាញ់ថ្នាំផ្សេងៗនៅក្នុងនេះបាទក្រៅពីនេះយើងឃើញថាកម្មករមួយចំនួននឹងយើងឃើញថាដោយសារគាត់កម្មិកគាត់ធ្វើការថែម៉ោងហើយនឹងបញ្ហាសុខភាពរបស់គាត់ការហូបចុកមិនមានភាពគ្រប់គ្រាន់ក៏ជាកត្តាម្យ៉ាងដែរដែលធ្វើឲ្យសុខភាពរបស់គាត់នឹងមានភាពទន់ខ្សោយហើយម្យ៉ាងវិញទៀតនេះគឺមានកម្មករមួយចំនួននឹងជួនកាលគាត់អាចមិនមាននៅកម្លាំងគ្រប់គ្រាន់ក្នុងការធ្វើការងារតែកម្មពោះខ្លះគាត់ធ្វើការងារតាមម៉ោងទៅគាត់សម្រាប់គ្រប់គ្រាន់ឯជាដើមបាត់នឹងឡាក់ហ្នឹងតែតាមទាំងអស់ហ្នឹងយើងឃើញថាវាជាហេតុផលមួយចំនួនតែធ្វើឲ្យគាត់មានការដួលសន្លប់ជាដើមបាទប៉ុន្តែករណីចម្បងដែលយើងសង្កេតមើលឃើញការដួលសន្លប់តតគ្នានេះមិនមែនតែករណីតែរឿងបញ្ហាសុខភាពគាត់តែនៅមុខទេបញ្ហាសំខាន់បំផុតនោះគឺបរិយាកាសហើយនិងបរិស្ថាននៅកន្លែងការងាររបស់គាត់ហ្នឹងគឺមិនមានអនាម័យមិនមានការខ្យល់ចេញចូលហើយនឹងការគ្រប់គ្រងបរិយាកាសដើម្បីធានាឲ្យមាននៅសុខភាពសុខភាពនៅកន្លែងការងាររបស់គាត់នឹងនៅតែជាបញ្ហាប្រឈមនៅតាមបណ្ដារោងចក្រជាដែលមិនមានការកំណត់នូវស្តង់ដារណាមួយឲ្យមានលក្ខណៈបច្ចេកទេសឬក៏លក្ខណៈវិទ្យាសាស្ត្រដើម្បីឲ្យគាត់ធានាថាគាដែលគាត់ធ្វើការងារនឹងគឺមាននៅផាសុខភាពបាទលោកថារ៉ូតកតងជាមួយនឹងផាសុខភាពនៅកន្លែងការងារនៅក្នុងច្បាប់ការងារបានចែងច្បាស់ណាស់ថានយោជកមានភារកិច្ចនៅក្នុងការធានាឲ្យបាននៅបរិយាកាសនៅកន្លែងការងារមានសុវត្ថិភាពធ្វើការដើម្បីកុំឲ្យខូចសុខភាពនិងធ្វើយ៉ាងម៉េចគេចផុតពីគ្រោះថ្នាក់ឥឡូវនេះដោយសារតែគ្រោះថ្នាក់នេះគឺមិនមែនជាលើកទី1ទេច្រើនលើកច្រើនគ្រាហើយសូម្បីតែមួយរយៈពេលចុងក្រោយនេះដែលលោកហ៊ុនសែនយកចិត្តកម្មករយ៉ាងសម្បើមប៉ុន្តែដោយសារតែស្ថានភាពសុខភាពរបស់កម្មករហ្នឹងយូរឆ្នាំយូរអាណត្តិហើយគឺមិនសូវមានការយកចិត្តទុកដាក់ហ្នឹងបានជាមកដល់ពេលនេះក៏នៅតែឃើញមានការដួលសន្លប់ហើយក៏ធ្វើឲ្យស្ថានភាពហ្នឹងដូចហាក់បីដូចជាមិនមានការប្រសើរឡើងទេតើភាគីខាងណាជាអ្នកទទួលខុសត្រូវហើយអ្នកណាមានសិទ្ធិនៅក្នុងការតវ៉ាដើម្បីឲ្យមានដំណោះស្រាយនេះបាទខ្ញុំសូមត្រឡប់ពីក្រោយបន្តិចតកតងទៅនឹងកណ្ដាលគ្រូសាការងារហើយនឹងគ្រូថ្នាក់នៅក្នុងពេលធ្វើដំណើររបស់កម្មករអីជាដើមហ្នឹងយើងឃើញថាមានការខាត់បងទៅនឹងថាវិការជាតិហ្នឹងជាច្រើនជាពិសេសជាបន្ទុករបស់បេឡាជាតិរបបសន្តិសុខហ្នឹងនៅក្នុងការចេញផ្សាយជាបាលអីជាដើមទៅដល់កម្មករឬក៏ជំនួយគ្រូហើយនឹងថាប្រយោជន៍ផ្សេងៗទៀតក្នុងករណីតែកម្មករបាត់បង់អាយុជីវិតហ្នឹងយើងឃើញថាការចំណាយថាវិការរបស់កាលាជិននឹងច្រើនណាបើស្ិនតែយើងគិតទៅហើយខ្ញុំមិនមានស្ទេតិច្បាស់លាស់ណាមួយនៅក្នុងការបោរបស់បោសសនៅក្នុងការចំណាយលើនឹងទេប៉ុន្តែយើងឃើញថាករណីនៅក្នុងការលើកកម្ពស់នៅសុខភាពនៅសុខភាពការងាររបស់កម្មករនេះនៅតែមិនទាន់មានការយកចិត្តទុកដាក់ឲ្យបានប្រសើរនៅឡើយទោះបីតែក្នុងរយៈពេលចុងក្រោយនេះមានការដំឡើងនៅប្រាក់ឈ្នួលរបស់កម្មករមានជាផ្សារឡើងកដោតតែបញ្ហាសុខភាពរបស់កម្មករនៅកន្លែងការងារជាពិសេសគឺការងារការបាត់បង់អាយុជីវិតក្នុងពេលការធ្វើដំណើរពីផ្ទះទៅធ្វើការទៅផ្ទះហ្នឹងនៅតែជ
ាបញ្ហាប្រឈមច្បាប់ស្ដីពីការងាររបស់យើងគឺបានចែងច្បាស់នៅក្នុងមាត្រា229ទាក់ទងទៅនឹងកាតព្វកិច្ចរបស់សហគមន៍គ្រីស្ទានយូជូនៅក្នុងការបង្កឲ្យបរិយាកាសនៅកន្លែងការងារនឹងឲ្យមានភាពប្រសើរឡើងហើយបង្កឲ្យមានលក្ខណៈដើម្បីឲ្យកម្មករនឹងគាត់អាចទទួលបាននៅចំណុចកន្លែងធ្វើការមួយដែលគាត់អាចពុតពីហានិភ័យនៅគ្រោះថ្នាក់ការងារនៅកន្លែងការងារអាចស្ដែងនៅក្នុងមានច្បាប់ស្ដីពីការងារក៏បានចែងអំពីទស្សនៈមួយចំនួនសម្រាប់ដែលជាកាតព្វកិច្ចរបស់យុវជនក្នុងករណីដែលគាត់មិនបានបំពេញកាតព្វកិច្ចនឹងគាត់ត្រូវតែទទួលនៅការផាកពិន័យជាដើមឡើងឡើងអញ្ចឹងយើងឃើញថាមកដល់ពេលនេះករណីការរួមប្លប់នេះយើងមិនទាន់ឃើញថាការអនុវត្តច្បាប់ចាត់វិធានការទៅដល់យុវជនដែលគាត់មិនបានបំពេញកាតព្វកិច្ចដើម្បីឲ្យអនុលោមតាមច្បាប់ស្ដីពីការងារនឹងនៅតែមិនទាន់ឃើញយុវជនណាមួយទទួលបាននៅទស្សនៈឡើយហើយជាក់ស្ដែងយើងឃើញថានៅតែបន្តការកើតឡើងហើយកន្លងមកយើងសង្កេតឃើញថារដ្ឋាភិបាលបានបង្កើតនៅក្រុមគណៈកម្មការនៅក្នុងការតាមដានសិទ្ធិពលរដ្ឋនៅក្នុងករណីប្លុកនេះហើយមកដល់ពេលនេះយើងមិនទាន់ឃើញថាតើមានវិធានការយន្តការណាមួយដើម្បីឲ្យមានការធានាដើម្បីការពន្យារនិងបង្កបង្ការនៅករណីការដួលសន្លប់ពីនេះឡើយហើយក្រៅពីនឹងទៀតមិនមែនតែជាកាតព្វកិច្ចរបស់តែនយោជកតាមមុខទេយើងឃើញថាសម្បីតែបច្ចុប្បន្ននេះយើងឃើញថាករណីនៃការដួលសន្លប់នេះក្រុមហ៊ុនមួយនេះគឺផលិតស្បែកជើងនេះគឺវាស្រដៀងទៅនឹងករណីមួយទៀតដែលនៅកើតឡើងនៅខេត្តកណ្ដាលដែលជាក្រុមហ៊ុន Starix ដែលដេញនៅកាតព្វសម្លៀកបំពាក់នឹងដូចគ្នាដែរយើងឃើញថាក្រុមហ៊ុនទាំងពីរនឹងបានផលិតគុំស្បែកជើងនឹងទៅឲ្យក្រុមហ៊ុនធំមួយរបស់សហរដ្ឋអាមេរិករបស់ក្រុមហ៊ុន VS Corporation ដែលជាក្រុមហ៊ុនធំដែលមានទីផ្សារនៅសហរដ្ឋអាមេរិកអញ្ចឹងនៅក្នុងក្រុមសូលធរការទទួលជំនួយគាំទ្រសង្គមហ្នឹងគឺក្រុមហ៊ុនអន្តរជាតិនេះគឺមានកាតព្វកិច្ចដើម្បីឲ្យក្រុមហ៊ុនគុំហ្នឹងគាត់ត្រូវតែធានាថាលក្ខខណ្ឌបរិយាកាសសុខភាពសុខភាពរបស់កម្មករហ្នឹងត្រូវបានលើកកម្ពស់អញ្ចឹងជាមូលហេតុបានយើងអំពាវនាវឲ្យយ៉ាងទទូចដល់រាជរដ្ឋាភិបាលហើយជាពិសេសស្ថាប័នជំនាញពាក់ព័ន្ធនឹងត្រូវតែចាត់វិធានការឲ្យបានម៉ឺងម៉ាត់មិនថាចំពោះការអនុវត្តចំពោះនយោជកតែទេប៉ុន្តែគឺការអនុវត្តច្បាប់ហើយនឹងយន្តការយ៉ាងណាដើម្បីធានាថាលក្ខខណ្ឌសុខភាពសុខភាពរបស់កម្មករនេះត្រូវបានកាត់បន្ថយហើយទាំងអស់នេះគឺវាអាចជាផលចំណេញដែរសម្រាប់ទាំងរាជរដ្ឋាភិបាលទាំងនយោជកពីព្រោះថាករណីការចំណាយការចាយវាទៅលើគ្រោះថ្នាក់ការងារនេះគឺមិនមែនតែជារបស់យុវជនតែមួយមុខទេវាជាភាគទានរបស់កម្មករនៅក្នុងការបង់ចូលមានការកាត់អំពីភាគទាននៅប្រាក់ឈ្នួលរបស់គាត់ប្រចាំខែអញ្ចឹងយើងឃើញថាសេវានៅក្នុងការផ្តល់ឲ្យកម្មករនៅពេលដែលមានហានិភ័យនេះគឺត្រូវតែធ្វើឲ្យមាននៅភាពប្រសើរឡើងដែរបាទលោកថារោស្ដាប់ទៅអ្វីដែលជាមានចែងនៅក្នុងច្បាប់និងការអនុវត្តជាក់ស្ដែងនោះហាក់បីដូចជាមិនស៊ីគ្នាសោះបានន័យថាលោកលើកឡើងពីមាត្រាច្បាប់ការងាររឿងការទទួលខុសត្រូវរបស់នយោជកនៅក្នុងការយកចិត្តទុកដាក់ថែទាំសុខភាពរបស់កម្មករក៏ប៉ុន្តែកម្មករនៅតែដួលសន្លប់កន្លែងការងារនៅតែមានបញ្ហាដដែលពេលនេះគឺជាពេលវេលាមួយដ៏គាប់ជួនមែនតើបានន័យថាគណៈប្រតិភូសហភាពអឺរ៉ុបរហូតដល់ទៅបានន័យថាមកបំពេញទស្សនកិច្ចដល់ទៅមួយអាទិត្យឯណោះនៅក្នុងការតាមដានស្ថានភាពនៅប្រទេសកម្ពុជាមិនមែនតែស្ថានភាពសិទ្ធិមនុស្សប្រជាធិបតេយ្យទេគឺស្ថានភាព
លក្ខខណ្ឌការងាររបស់កម្មករនឹងដែរព្រោះដោយសារកន្លងមកនេះគឺខាងរបបលោកហ៊ុនសែនតែងតែអះអាងថាលក្ខខណ្ឌការងារនឹងបានមានភាពប្រសើរខ្លាំងហើយមានការយកចិត្តទុកដាក់រដ្ឋាភិបាលនឹងគឺបានចោះជួបកម្មកររាប់សែនអ្នកស្ទើរតែគ្រប់ទីកន្លែងអស់ហើយដើម្បីប្រាប់ទៅគេថារដ្ឋាភិបាលបានបង្កើនអត្ថប្រយោជន៍អីផ្សេងផ្សេងក៏ប៉ុន្តែជាអកុសលដែរនៅទៅពេលដែលកំពុងតែគណៈប្រតិភូនឹងចុះទៅប្រទេសកម្ពុជាទៅមើលស្ថានភាពសិទ្ធិមនុស្សនិងស្ថានភាពការងារកម្មករដួលសន្លប់រាប់រយនាក់សួរថាតើក្នុងស្ថានភាពបែបនេះចំពោះលោកដែលជាអង្គការសង្ត្រាល់តាមដានក្លំមើលការសន្លប់និងលក្ខខណ្ឌការងាររបស់កម្មករតើវាអាចជះផលអាក្រក់អ្វីខ្លះទេដែលជារូបភាពផ្ញើសារអ្វីទៅដល់ខាងសហគមន៍សហភាពអឺរ៉ុបនឹងឲ្យដឹងថាលក្ខខណ្ឌការងារក៏មានបញ្ហាដែរតាក់ទងជាមួយនឹងសុខភាពនេះបាទបេសកកម្មរបស់ប្រតិភូសហភាពអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សហើយនឹងធុរកិច្ចនេះគឺរបៀបវារៈសំខាន់បំផុតនឹងគឺជារបៀបវារៈតាក់ទងទៅនឹង EBA មានន័យថាប្រព័ន្ធអនុពន្ធអនុគ្រោះពន្ធដោយលើកលែងតែពីបុត្របកសហភាពអឺរ៉ុបដែលមានក្នុងប្រទេសកម្ពុជានេះអញ្ចឹងយើងឃើញថាលក្ខខណ្ឌនៅក្នុងប្រព័ន្ធអនុគ្រោះពន្ធនេះគឺមានផ្សារភ្ជាប់ទៅនឹងលក្ខខណ្ឌការងារហើយនឹងសិទ្ធិកម្មករនឹងគឺមានចែងច្បាស់លាស់ហើយធានាថាដើម្បីទទួលបាននៅប្រព័ន្ធអនុគ្រោះពន្ធនេះគឺរដ្ឋាភិបាលមានកាតព្វកិច្ចទទួលបន្ទុកនៅក្នុងការអនុវត្តសិទ្ធិសេរីភាពសហជីពចិត្តនៅក្នុងការលើកកម្ពស់នៅលក្ខខណ្ឌការងារសវត្ថិភាពការងារហើយនឹងការគាំពារដល់កម្មករនិយោជិតអញ្ចឹងយើងឃើញថាការបេសកកម្មនេះគឺមានសារៈសំខាន់ណាស់សម្រាប់ប្រទេសកម្ពុជាជាពិសេសហ្នឹងគឺសម្រាប់កម្មករដែលគាត់ធ្វើការងារនៅក្នុងវិស័យអបេនិយមវិជ្ជាជីវៈនេះហើយបេសកកម្មក្នុងការផ្សាយរោគនៅការពុតនេះគឺមិនថានិយាយអំពីតកតងទៅនឹងសុខភាពសវត្ថិភាពលក្ខខណ្ឌការងាររបស់កម្មករទេក៏បានលើកឡើងទៅបានស្វែងរកអង្គការពិតតកតងទៅនឹងការអភិវឌ្ឍការអនុវត្តនៃសិទ្ធិសេរីភាពសហជីពបញ្ហាផ្សេងៗដែលជាលក្ខខណ្ឌមួយចំនួនឬជាករណីដែលតកតងទៅនឹងការបៀតបៀនការអំពើហិង្សាដែលកើតមានឡើងហើយនឹងការគំរាមកំហែងដល់សិទ្ធិសេរីភាពរបស់អតិថិជនសហជីពសកម្មជនសហជីពនិងសកម្មជនសិទ្ធិមនុស្សនឹងតកតងទៅនឹងសកម្មជនគណៈបញ្ញោបាយអីជាដើមដល់ឡានយើងឃើញថាការផ្សារភ្ជាប់របស់របៀបវារៈក្នុងបេសកកម្មមួយនេះគឺមានទំនាក់ទំនងគ្នាហើយយើងសង្កេតឃើញថាអ្វីដែលក្រុមការងារបដិភូនឹងប្រដៅចិត្តទុកដាក់ហ្នឹងគឺតកតងទៅនឹងទៅលើប្រព័ន្ធអនុគ្រោះក្រុមនេះហើយជាពិសេសវិស័យកាដេនេះគឺជាវិស័យមួយដែលសំខាន់ជាខ្នងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាក្នុងការបង្កើតនៅការងារច្រើនទៅដល់បងប្អូនកម្មករជាតិពលរដ្ឋខ្មែរហ្នឹងខ្ញុំឃើញថាវាគឺជាបញ្ហាមួយដែលប្រឈមដែរពីព្រោះថារដ្ឋាភិបាលត្រូវតែលើកឡើងនៅអ្វីដែលច្បាប់តែជូនបានអនុវត្តកន្លងមកយើងឃើញថាជាក់ស្ដែងដូចជាការគូសការងារសុខភាពសុខភាពការងារនេះក៏ជាបញ្ហាមួយដែលសំខាន់ហើយក្នុងនាមយើងជាអង្គការសិទ្ធិមនុស្សអង្គការសិទ្ធិកម្មករដែលធ្វើការតាមដានយើងចិត្តទុកដាក់នេះយើងជំរុញនៅទទួលឲ្យរដ្ឋាភិបាលត្រូវតែបំពេញនៅទូនីតិកាតកិច្ចបន្ថែមទៀតដើម្បីលើកកម្ពស់នៅសិទ្ធិរបស់បងប្អូនកម្មករហើយនឹងការគាំពារឲ្យមានភាពប្រសើរឡើងហើយជាផុតអំពីហានិភ័យដែលគាត់មានឡើងនៅក្នុងពេលដែលគាត់បម្រើការងារនៅកន្លែងការងារនេះ
បាទសូមអរគុណលោកខុនថារ៉ូដែលបានផ្ដល់ឱកាសឲ្យយើងខ្ញុំបានសម្ភាសន៍បាទសូមជម្រាបលាសិនបាទអរគុណបាទ